ខេត្តស្ទឹងត្រែងបាទគ្នាជនសង្ស័យពីររូបបាទជំនាញខាងកាច់សោកម៉ូតូយ៉ាងសកម្មទីបំផុតជាប់អន្តរសម្បត្តិនៅខាងខេត្តស្ទឹងត្រែងឯខាងខេត្តស្ទឹងត្រែងឥឡូវគឺថាសម្បូរយុវជនស្ទៀវស្ទៀវគាត់ចេះលួចប្លន់កាច់សោម៉ូតូបាទហើយប្រហែលការថ្ងៃមុននេះបាទដូចជាថ្ងៃទី26បាទគឺបានអាកោអង្គប្រុសអ្នកដែលជាអ្នករត់ម៉ូតូដុតបាទរត់ម៉ូតូដុតនោះប្លន់យកម៉ូតូបាទឥឡូវយើងត្រឡប់ទៅមើលរឿងនៅស្ទឹងត្រែងឃើញថាសមត្ថកិច្ចនគរបាលនៃស្នងការខេត្តស្ទឹងត្រែងបានធ្វើការបង្ហាញមុខសញ្ញាជនសង្ស័យចាប់បានចំនួន2នាក់រួមនឹងម៉ូតូចំនួន2គ្រឿងនៅព្រឹកថ្ងៃទី29ខែកញ្ញាឆ្នាំ2017នេះដែលជាក្រុមចោរលួចម៉ូតូវិលជុំក្នុងខេត្តស្ទឹងត្រែងវិលជុំទៀតបាទយកទៅលក់នៅខាងខេត្តរតនគិរីហើយលួចបានពីរតនគិរីយកមកលក់នៅក្នុងខេត្តស្ទឹងត្រែងវិញយីរស់ស៊ីបានរបស់គាត់គាត់ទៅមួយជើងកុំឲ្យខាតបាទដោយសមត្ថកិច្ចបានចាប់គាត់ខ្លួនកាលពីម៉ោងវេលាម៉ោង6ព្រលប់បាទថ្ងៃទី28ខែកញ្ញាឆ្នាំ2017ត្រង់ចំណុចបាទរោងចក្រស្ថិតនៅភូមិរាជានគរសង្កាត់ក្រុងខេត្តស្ទឹងត្រែងលោកហៅវុធីប្រធានការិយាល័យព្រំតាន់កម្រិតស្រាលនៃស្នងការដ្ឋាននគរបាលខេត្តស្ទឹងត្រែងបានឲ្យដឹងថាជនសង្ស័យទាំង2នាក់ដែលត្រូវសមត្ថកិច្ចធ្វើការចាប់ឃាត់ខ្លួនបានខាងលើនោះទី1ឈ្មោះពៅពិសានភេទប្រុសអាយុ23ឆ្នាំមានទីលំនៅភូមិអូលមៀតសង្កាត់ឡាបានសៀកក្រុងបាលុងខេត្តរតនគិរីនិងទី2ឈ្មោះធីសុវណ្ណរិទ្ធហៅអាពងសអីចាឈ្មោះបាទឈ្មោះយ៉ាងដែរមានដាក់អីលើពីដើមទីអីបាទដាក់នឹងដាក់អត់ឲ្យគេដូរបានហ្មងបាទមានពងសោពងខ្មៅអត់ភេទប្រុសអាយុ24ឆ្នាំមានទីលំនៅភូមិរាជនគរសង្កាត់ក្រុងស្ទឹងត្រែងហើយជនសង្ស័យម្នាក់នេះគឺជាប់ដីកាចាប់ខ្លួនចំនួន3ករណីរួចមកហើយដែរតែចាប់មិនដាល់បានសោះបាទក៏ប៉ុន្តែឥឡូវនេះត្រូវបានលួចម៉ូតូរបស់គេបាទលួចម៉ូតូរបស់គេអស់លក្ខក៏ជាប់អន្ទាក់របស់សមត្ថកិច្ចស្ទឹងត្រែងតែម្ដងបាទដោយការចាប់ខ្លួន3ហើយប៉ុន្តែមិនដឹងថាយ៉ាងម៉េចគេថាគាត់ប្រកែជំនាញខាងគិតខ្លួនបាទប៉ុន្តែត្រូវអស់លក្ខទាំងនេះលោកបានបន្តឲ្យដឹងថាជនសង្ស័យទាំង2នាក់ខាងលើនេះគឺជាក្រុមចោរលួចកាច់សោម៉ូតូយ៉ាងសកម្មនៅក្នុងខេត្តស្ទឹងត្រែងដែលមានបាក់ពួកចំនួន4នាក់តែអ្នកធ្វើសកម្មភាពតែចំនួន2នាក់ប៉ុណ្ណោះដែលបានលួចកាច់កោសោយកម៉ូតូបានចំនួន2គ្រឿងជាបន្តបន្ទាប់ហើយនៅវេលាមកប្រមាណជា1យប់រំលងទៀតឈានដល់ថ្ងៃទី28ខែកញ្ញានេះដោយសមត្ថកិច្ចនគរបាលជំនាញខេត្តបានចោះស្រាវជ្រាវនិងបានតាមដានចាប់ខ្លួនជនសង្ស័យម្នាក់ឈ្មោះពៅពិសានបាទកាលពីវេលាប្រមាណម៉ោង3នាទីសៀកក្រោយការសួរនាំថានៅមានបាក់ពួកម្នាក់ទៀតជាមេខ្លោងខាងជំនាញលួចគេមានម្នាក់ទៀតជំនាញបាទជាមេខ្លោងជំនាញជាងគាត់ទើបសមត្ថកិច្ចរៀបចំបន្ទាក់រហូតបន្តចាប់បានជនសង្ស័យដែលមានឈ្មោះធីសវណ្ណរិទ្ធបាទថាហៅថារហស្សនាមគាត់អាពងសហ្នឹងបាទបានសម្រេចរួចហើយក៏បានបញ្ជូនខ្លួនជនសង្ស័យដាក់ក្នុងយន្តទៅកាន់ស្នងការដ្ឋាននគរបាលខេត្តស្ទឹងត្រែងហើយបច្ចុប្បន្នជនសង្ស័យទាំង2នាក់ដែលពាក់ព័ន្ធក្នុងករណីលួចរួមនឹងមានដីកាឲ្យតាមចាប់ខ្លួនពីតុលាការផងនោះគឺឥឡូវនេះកំពុងឃុំខ្លួននៅក្នុងស្នងការនគរបាលខេត្តនៅឡើយទេបាទហើយនៅថ្ងៃទី30ខែកញ្ញាស្អែកនេះទើបបានបញ្ជូនទៅបាទទៅតុលាការតែម្ដងតុលាការនៅខេត្តដើម្បីបន្តទៀតទោះតាមច្បាប់ចំណែកម៉ូតូចំនួន2គ្រឿងដែលបានដកហូតពីជនសង្ស័យឥឡូវនេះត្រូវបានសមត្ថកិច្ចការិយាល័យព្រំដែននៃស្នងការខេត្តស្ទឹងត្រែងបានធ្វើការប្រគល់ទៅឲ្យម្ចាស់ដើមវិញហើយបាទឥឡូវយើងសូមចាក់បាទចាក់សកម្មភាពនៅពេលដែលសមត្ថកិច្ចចាប់តិចនេះបាទអត់ទៅសាប់ទៀតបែបទៅគេឃើញទៅសាប់ដៃយើបែបទៅទៅសាប់ទៅមើលដាក់ខ្លោចាប់ឲ្យទៅមើលសាប់ទៅអូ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 ទៅសាប់ដៃយើបាទទៅសាប់ទៅទៅសាប់ទៅមើលចាប់ឲ្យទៅមើលសាប់ទៅអូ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 
Nào ấy. Tạm sân. Ô, tôi sao bây giờ mình phá tiếp lắm. Cái bật tôi này, khơi. Tôi sao ra đây chưa? Cái bật tôi này. Tôi sao ra đây? Tôi sao ra đây? Tôi sao ra đây? ចាំខឹងថាចូលរួមសោកស្ដាយផងរបស់ចាទាំងពីរចាសោកស្ដាយមែនតែនពីធានអន្តើដោយសាររបងបាទ បី ករណី 2 ប៉ុន្តែលើកនេះទៅតែចាប់បានទេតែទោះជាយ៉ាងណាទោះបីជារបងចោលប្រកាសកិច្ចប៉ុណ្ណាមានមុនអាគមក្នុងខ្លួនប៉ុណ្ណាក៏កិច្ចមិនរួចទេសមត្ថកិច្ចដែរច្បាប់ដែរចាស់ឃើញថាសមត្ថកិច្ចធ្វើការចាប់ក៏ដូចជាតាមខ្លោមមើលយ៉ាងសកម្មតែអាចចាប់បានចាស់អរគុណមែនតើបាទគ្នារៀងសីថាឥឡូវហ្នឹងគឺតកតទៅនឹងចោលកម្មភិជ្ជរសបោយុវជនជំរាវក្មេងៗតែម្ដងចាបាទ ថាកន្លងមកគឺធ្លាប់មានអភិជនៅរីត្រីភ្នំពេញឥឡូវតាមខែគឺសបោរយុវជនបាទហើយសួរថាតើកតាអ្វីខ្លះបានជាយុវជនឥឡូវហ្នឹងគាត់ចូលចិត្តដល់ដើរប្លន់ចូលចិត្តពលពលអញ្ចឹងម៉េចចាបាទតើកញ្ញារិស័យអាចដឹងខ្លះហីចានាងខ្ញុំគាត់ថាលោកបច្ចេកទេសពេលហៅកញ្ញារិស័យមកនាងខ្ញុំទៅវិញអរគុណចាឃើញថាបញ្ហាចោលលួចោលឆក់ចោលប្លន់នេះ មានស្ទើរតែរាល់ថ្ងៃទៅហៅនៅក្នុងពេញយើងក៏ដូចជានៅតាមបណ្ដាខេត្តមួយចំនួននៅក្នុងប្រទេសកម្ពុជាបើសិនជាសាកសួរលោកបងចៅទាំងអស់នោះឃើញថាភាកច្រើនបំផុតគឺគាត់មានថ្នាំចាស់មានសារធាតុមាននៅក្នុងខ្លួនចាបាទពិតប្រាកដណាស់គឺថាភាកច្រើនគឺតបពីធ្វើការសាកសួរឬធ្វើការតេស្តទឹកនោមអញ្ចឹងទៅទើបដឹងថាយុវជនភាកច្រើនគាត់មានថ្នាំចាបាទហើយនៅមួយទៀតគឺកត្តាលបាយស៊ីសងចាបាទគឺ បើសិនជាតំបន់ណាមួយសម្បូរឆ្នាំមានសម្បូរដោយលបាយស៊ីសងគឺគេបំផត់ទីគឺអង្គអាចារ្យកម្មឬក៏ថាអសន្តិសុខសង្គមបាទហើយករណីនេះក៏សង្ឃឹមថាសមត្ថកិច្ចនឹងពង្រឹងបន្ថែមទៅលើបាទថាភូមិឃុំមានសវត្ថិភាពផងដែរបាទអត់តែនឹងរឿងបាទករណីប្លន់នេះយើងមិនភ្លេចដែរខាងចែកទេបាទតកតងទៅនឹងយុវជនពីររូបទៀតដែលគាត់ហ៊ានអាកលឬទៅលើអំប្រុសម្នាក់ បាទដែលគាត់ជានាក់រត់ម៉ូតូឌុបបាទប្រមាថថ្ងៃមុនឥឡូវហ្នឹងចាប់បានហើយថ្ងៃនេះគោនឹងបញ្ជូនទៅតុលាការផងដែរបាទចាតកតទៅនឹងយុវជនពីរនាក់នេះកញ្ញារចនាបាទគេថានគរបាលយុធវកងរាជអាវុធហត្ថខេត្តស្ទឹងត្រែងបាទគឺនៅស្ទឹងត្រែងនេះគ្នាអញ្ចឹងហើយបានអ្វីដែលធានអំដឹងឡើងចឹងនិយាយថាហេស្ទឹងត្រែងឥឡូវសបោយុវជនគាត់ចូលចិត្តរស់ស៊ីខាងផ្លូវហ្នឹងម៉េចបាទ បាទគឺថាខាងអាវុធហត្ថខេត្តស្ទឹងត្រែងហ្នឹងបានបើកប្រតិបត្តិការធ្វើការស៊ើបអង្កេតស្រាវជ្រាវក្រោយពីបានទទួលពាក្យបណ្ដឹងពីជនរងគ្រោះមានឈ្មោះថាអុកអៀងភេទប្រុសអាយុ 57 ឆ្នាំរស់នៅភូមិព្រែកសង្កាត់ក្រុងខេត្តស្ទឹងត្រែងហើយជនរងគ្រោះខាងលើត្រូវបានក្រុមចោរប្លន់គ្នាស្ទៀវមានគ្នាពីរនាក់បានហៅម៉ូតូឌុបបាទនេះយើងរំលឹកកន្លងទៅបាទ ថាហៅទៅឌុបទៅរកកន្លែងស្ងាត់មួយរួចហើយក៏បានធ្វើសកម្មភាពអាកក្លន់យកម៉ូតូបានសម្រេចតែម្ដងកាលពីវេលាម៉ោង 11:30 ថ្ងៃទី 26 ខែកញ្ញាឆ្នាំ 2017 នេះនៅចំណុចផ្លូវលំមួយកន្លែងក្នុងចំការម៉ៃសាក់ស្ថិតនៅភូមិរាជានគរសង្កាត់ក្រុងស្ទឹងត្រែងតែសំណាងល្អបាទជួររកគ្រោះដែលជាម្ចាស់ម៉ូតូខាងលើនោះ មិនបណ្ដាលឲ្យស្លាប់បាត់បង់ជីវិតនោះទេលោកមកដល់ល្ងាចថ្ងៃទី 27 ខែកញ្ញាឆ្នាំ2017ត្រូវបានកម្លាំងកងរាជអាវុធហត្ថខេត្របានធ្វើការចាប់គាត់ខ្លួនបានជន់សង្ស័យចំនួន2នាក់រួមនឹងម៉ូតូមួយគ្រឿងដែលជារបស់ជនរងគ្រោះនៅត្រង់ចំណុចភូមិអូត្រេសឃុំថាឡាបរវត្តស្រុកថាឡាបរវត្តខេត្តស្ទឹងត្រែងហើយជំនួញក្នុងរឿងនេះលោករដ្ឋសេនីយ៍ឯកឌុំវិចិត្រមានបញ្ជាការរងកងរាជអាវុធហត្ថខេត្តស្ទឹងត្រែងបានប្រា
ខាងលើនោះទី1ឈ្មោះហនវិមានភេទប្រុសអាយុ18ឆ្នាំបាទសិតតែជាវ័យយុវជនឈាមរាវទី2ឈ្មោះហេងចន្ទ្រាភេទប្រុសអាយុ16ឆ្នាំអ្នកទាំងពីរនេះម្នាក់រស់នៅជិតមន្ទីរពេទ្យបង្អែកខេត្តស្ថិតនៅភូមិព្រៃសង្កាត់ក្រុងស្ទឹងត្រែងនិងម្នាក់ទៀតរស់នៅគីឡូលេខ7ជិតចំការម៉ៃសាក់ស្ថិតនៅភូមិរាជនគរសង្កាត់ក្រុងស្ទឹងត្រែង
lúc bàn mình chạy thác rồi bị bàn từ tù bỏ miền vì chúng sống say hói lúc của bàn phương cản đặc nông cũng lăng chọc chạp khuất luôn chúng sống say quý nhãn đi luôn nâng bàn đồ hốt dục mà tôi mới cưỡng bàn một quýnh đã thật nơi chúng này chẳng lửa bằng tòa mốc của bàn nó luôn luôn nâng một tô rồi bỏ chú rô cửa đã chúng sống say bàn phân dục tên nốt một căn tìm chìa ca thang cầu rì vô hạt khách sân trái phương cản xạ xù bằng tòa hai bạch bọn chúng sống say chìa chào phân á co dục mà tôi tên quý nhãn chẳng lửa nốt một tên chúng nê rồi bỏ vô hạt khách cầm phương rịp trong sầm nông rưu một chút luôn bằng tòa tên căn tà la ca đọc bồn và khách nơi thằng ngày chỉ một phê bằng buôn khai cái nhà trang phí bọn đọc bằng phí nít đã mây chặt ca bằng tòa và chạc rõn tên lưu sô à có nên nên khi nhóm phư các bác nhạc tên rong chá khuyên thác xa hai mình tên lưu sôn chá và chẳng mặt thà chẳng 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 mặt đôi khí á mình đang thà cột cất đoàn à tí cột cất thà thường mạch phần là bàn là bó kê chẳng c và ní hơi bàn thà chia dụ với muối và chia dụ với chôn chia mà riêu đà là cột thân được nông ca bàn bàn chà nà bàn đặt đỏ và cái tâm cũng nít mình chà tùng cột cực thà thù mách ai tập lon ai tập bàn trọc xâm bạc bọc kê trong người riêng chi vật cư mình xâm khẳng và tôi chà ná cô xâm ổ bó xa tố chú bố xâm mặt cách đà cột khát khóm xa rào chi riêu chạc bàn hay nâng cô bàn trọc xâm bạc bọc cô là ai chân rô cụ phong này và hỏi sự khâm thà quát và tỏ bí cho bốn nế kia hỏi nâng thua ca cài luôn rồi cái lo mốc thọ miên ở bạc hai thà chuẩn sẵn sai của đôi kia còn bởi bật bật là mưa mùi chẳng luôn và tỏ bí quát cho hỏi chanh huynh nơi tay bật bật đất đàn và đọc bơ xuống cứ thà quát chanh châu chanh châu và chia rương thò mặt đá và quát cái thà cục nâng chia tiệt là bỏ quát hỏi và chẳng hơi mình đang thả ta khăn ông quân nia kia mùi chẳng muốn thu rồi lúng rưu cô dạng nà và tái còn lâu mốc thọ miên cả rừng ấy chẳng và ốc quân tra lời